បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃទី27ខែ6ឆ្នាំ2026បាទ admin មានតម្រុយមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទៀតណាបាទបាទមុននឹងឈានចូលទៅកាន់ការចែកតម្រុយបាទ admin ចង់ឲ្យពុកម៉ែបងប្អូនបាទមកមើលតម្រុយ admin ណាកាលពីម្សិលមិញណាបាទបាទស្រាប់លេខនេះបាទលេខកាលពីម្សិលមិញណាបាទស្ដាយខ្លាំងមែនទែនពុកម៉ែបងប្អូនអើយបាទ admin ឲ្យ14បាទចេញ19ប៉ោះហូលបាទប៉ោះហូលក៏ដូចជាប៉ោះ A បាទចេញ19 2ប៉ោះណាបាទស្រាប់ម៉ោង6យើងក៏ចូលដែរបាទម៉ោង6យើងចូល5ណាបាទចូល5បាទ2គ្រាប់បាទប៉ុស្ B 54បាទប៉ុស្ D ក៏54ដែរបាទចូលបាន2គ្រាប់ស្រាប់ប៉ុស្ A B ណា D ប៉ុស្ D និងប៉ុស្ B បាទប៉ុស្ D ប៉ុស្ B បាទស្រាប់ថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទឈានទៅកាន់ការឲ្យតម្រុយបាទមុននឹងឈានទៅកាន់ការឲ្យតម្រុយ admin ក៏សំណូមពរពុកម៉ែបងប្អូនបាទកុំភ្លេចជួយចុចមេដៃក៏ដូចជាចុចជាវបើកសញ្ញាកណ្ដឹងដើម្បីឲ្យវីដេអូ admin ផុសទៅពុកម៉ែបងប្អូនបានឃើញមុនគេណាបាទបាទមានតែប៉ុណ្្នឹងទេបាទស្រាប់ថ្ងៃនេះបាទ admin រៀងលឿនតិចហើយបាទស្រាប់លេខតូយើងមាន4គ្រាប់ដដែលបាទ admin ឲ្យបាទ47បាទ47 68បាទ68 31បាទ31មកគ្រាប់ទៀតបាទឲ្យបាទ8បាទ88បាទស្រាប់លេខតូចយើង admin មាន4គ្រាប់បាទស្រាប់លេខធំយើងក៏មាន2គ្រាប់ដដែលដែរបាទ2គ្រាប់បាទសម្រាប់លេខធំ admin ឲ្យបាទ376មកគ្រាប់ទៀតបាទ2បាទ2 8 8 2 8 8 376បាទស្រាប់លេខអូលេខអូបាទលេខអូយើងក៏មាន2គ្រាប់ដែរណាបាទ admin ឲ្យ7បាទខ្ទង់7អូខ្ទង់7ណាបាទក៏ដូចជាខ្ទង់10បាទបុកមើលបាទបុកមើលបង្កើតចេញអូឯងចាក់អូមកពុកម៉ែបងប្អូនបាទបាទសម្រាប់តម្រុយថ្ងៃនេះ admin មានតែប៉ុណ្្នឹងទេបាទជូនពរពុកម៉ែបងប្អូនសំណាងល្អក៏ដូចជាហេងចូលហេងណាបាទហេងទាំងអស់គ្នាបាទបាទជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាយបាយជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ។